រឿងរន្ធត់តាក់ស៊ីពូម៉នសាច់រឿងនេះគឺជារឿងរបស់ពូម៉នផ្ទាល់តែម្ដងគាត់បញ្ជាក់ថាក្រោយពេលដែលគាត់ជួបសាច់រឿងនឹង3ដងគាត់ក៏ឈប់រត់តាក់ស៊ីរហូតមកដល់បច្ចុប្បន្ននេះបើនិយាយពីប្រវត្តិគាត់កាលពីមុនគាត់ជាអ្នករត់តាក់ស៊ីតាំងតែពីសម័យ Nissan ឥឡូវនេះជិតបាត់អស់ហើយបងប្អូន Nissan ហើយបើនិយាយទៅថានៅម្ដុំតកែវម្ដុំកំពតឬក៏ស្វាយរៀងព្រៃវែងកំពង់ចាមគេហៅ Nissan ព្រោះថាมันបើកកាចពេកទេខណៈដែលឡានម្ដុំហ្នឹងគឺគេតដំបូលហើយតដំបូលហ្នឹងបញ្ជាក់ជូនបងប្អូនតើវាមាន2ជាន់អញ្ចឹងណាអ្នកអង្គុយខាងក្នុងទៅផ្សេងទៅអ្នកអង្គុយលើដំបូលហ្នឹងផ្សេងហើយគាត់រត់តាក់ស៊ីតាំងតែពីចំនួនហ្នឹងគាត់ថារកបានណាហើយ admin ក៏អាចសន្មត់ដែរថានឹងរកបានព្រោះថាមនុស្សពេញពេញឡានបើនិយាយទៅខាងក្នុងក៏ពេញខាងលើក៏ពេញអញ្ចឹងដាក់បានច្រើនហើយបងប្អូនមួយចំនួនក៏ធ្លាប់ជិះដែរធ្លាប់ជិះលើដំបូល admin ក៏ធ្លាប់ជិះដែរព្រោះថាអង្គុយខាងក្នុងចង្អៀតពេកអញ្ចឹងទៅជួនកាលឈរនៅពីក្រោយអញ្ចឹងទម្រាំទៅដល់ផ្ទះក៏មើលខ្លួនសុទ្ធតែដីហើយជួនកាលទៅឡើងទៅលើដំបូលអញ្ចឹងទៅហើយមួយរយៈក្រោយនេះក៏ច្បាប់ចរាចរណ៍ចេញតឹងអញ្ចឹងទៅក៏គេលែងឲ្យជិះលើដំបូលហើយបើនិយាយ Nissan នេះនៅម្ដុំបាត់ដំបងប៉ៃលិនឡែមម៉ាឡៃឬក៏ប៉ោយប៉ែតអីហ្នឹងគេហៅថាអាផ្ដាច់ព្រលឹងគេហៅថា Nissan ទេបងប្អូនហើយបងប្អូននៅម្ដុំបាត់ដំបងហ្នឹងប្រហែលជាចងចាំបានហើយឡានហ្នឹងបើកបើនិយាយទៅ admin ធ្លាប់ជិះពីប៉ៃលិនមកបាត់ដំបងហើយក៏ធ្លាប់ជិះពីភ្នំពេញទៅបាត់ដំបងដែរតែគ្រាន់តែថាជិះផ្លូវវាដូចថារៀងរៀបស្មើអញ្ចឹងទៅគ្រាន់តែថាវាឡើងចុះភ្នំឡើងភ្នំតិចតិចហ្នឹងប៉ុន្តែបើនិយាយទៅរំភើបរំភើបត្រង់ថាឡានឡើងយើងអត់ដឹងទេដល់ទៅពេលវាចុះវិញនេះឡើងនិយាយស្រាវទៅមកបងប្អូនស្រាវហើយបើនិយាយពីបាត់ដំបងមកប៉ៃលិនបើសុំទោសពីប៉ៃលិនមកបាត់ដំបង admin ធ្លាប់ជិះផ្លូវដូចថាសម្បុកមន់ណាកុហកកុហកធំធំអញ្ចឹង Nissan នឹងបើកអាណិតបើនិយាយថាអាណិតតាយ៉នតាយ៉នគាត់ជិះជាមួយ admin កាលនោះចុះពីឡានគាត់ដើរចង់រួចដូចថារលាក់ខ្លាំងពេកដូចគេលើកគាត់ចាប់អុកនៅលើឡានអញ្ចឹងហើយគាត់ចាស់ចាស់នោះចុះពីឡានមកដើរចង់រួចហើយ admin ទៅក្មេងអត់បញ្ហាប៉ុណ្ណឹងប៉ុណ្ណឹងឯងអាចទប់ទល់បានអញ្ចឹងងាកចូលមកសាច់រឿងរន្ធត់ឯនេះវិញបងប្អូនសាច់រឿងនេះនៅក្នុងខេត្តកំពង់ចាមអញ្ចឹង admin សូមគោរពជម្រាបសួរបងប្អូនអ្នកខេត្តកំពង់ចាមផងសាច់រឿងទៅដល់នឹងហើយរឿងរបស់ពូម៉នគាត់ជាអ្នករត់តាក់ស៊ីកាលពីសម័យ Nissan តដំបូលគាត់បញ្ជាក់ថាដោយសារតែជួបរឿងរន្ធត់ចំនួន3ដងហើយទើបគាត់សម្រេចចិត្តថាឈប់រត់ឡានគាត់ប្រាប់ប្រពន្ធគាត់ប្រពន្ធគាត់ក៏ព្រមព្រៀងគ្នាអញ្ចឹងគាត់ថាវេលាថ្ងៃមួយគាត់ចេញឡានពីទីរួមខេត្តកំពង់ចាមទៅហើយបើនិយាយទៅថាឡានគេម៉ៅអញ្ចឹងគាត់បញ្ជាក់ថាมันអាចថែមម៉ួយបានទេมันអាចឈប់យកម៉ួយបានទេគេម៉ៅគាត់ឲ្យតម្លៃគាត់ខ្ពស់ដែរដូច្នេះគេប្រាប់ហើយថាមានម៉ួយណាក៏មិនអាចឈប់បានដែរគឺត្រូវតែទៅឲ្យដល់គោលដៅទៅភ្នំពេញហ្នឹងបងប្អូនហើយជូនគេទៅដល់ផ្ទះទៀតអញ្ចឹងគេម៉ៅគាត់គាត់ក៏ចេញពីទីរួមខេត្តកំពង់ចាមទៅវាដល់កន្លែងផ្លូវបើនិយាយទៅថាផ្លូវហ្នឹងវារៀងផុតខេត្តទៅវារៀងទលាយបងប្អូនកន្លែងហ្នឹង admin មិនស្គាល់ទេតែគាត់ធ្លាប់ជិះដែរពេលដែលចិត្តចូលដល់ទីរួមខេត្តហ្នឹងគេមានដូចជាផ្លូវបំបែកឬក៏ផ្លូវភ្លោះទេកន្លែងហ្នឹងរៀងស្ងាត់កាលពីមុនតែឥឡូវប្រហែលជាមនុស្សរស់នៅឬមួយក៏មានអ្នកលក់អ្នកដូរកោះកហើយក៏មិនដឹងដែរព្រោះថាខានទៅយូរហើយអញ្ចឹងគាត់បញ្ជាក់ថាកន្លែងហ្នឹងការដែលគេម៉ៅឡានគាត់ហ្នឹងគាត់ក៏បើកតាមផ្លូវហ្នឹងហើយចេញពីទីរួមខេត្តមានស្ត្រីម្នាក់ស្លៀកសំពត់ពណ៌សពាក់អាវពណ៌សហើយដៃហ្នឹងមានកាន់ឆ័ត្រមួយហើយឆ័ត្រហ្នឹងមិនមែនជាឆ័ត្រធំនេះគឺជាកូនឆ័ត្រតូចពណ៌សកាន់នៅនឹងដៃតែមើលពីចម្ងាយទៅដូចជា អាវុធអ្វីមួយយ៉ាងអញ្ចឹងមើលទៅចុងឡើងស្រួចសឲ្យចាំងជាមួយនឹងថ្ងៃនោះគាត់ថាដូចជាកំបិតបន្តិចដូចជាកំបិតសាងគីមដូចជាចំពុះតុងយ៉ាងម៉េចមិនដឹងទេបក់ដៃឡានគាត់នឹងឲ្យឈប់សុំទៅដែរឬមួយក៏គេជួលគាត់ទេកាលនោះប៉ុន្តែគាត់មិនបានថាឈប់ទេគ្រាន់តែគេបក់ដៃគេហៅជិះអញ្ចឹងគាត់អត់ឲ្យជិះគាត់ក៏បើកទៅហើយបើកទៅអ្នកដែលនៅក្នុងឡានហ្នឹងគេថាហ្នឹងរកទៅកងឡានអញ្ចឹងបានល្អតែនិយាយមិនត្រូវតែធ្វើអញ្ចឹងហើយគាត់ក៏ប្រាប់ទៅភ្ញៀវរបស់គាត់ថាអត់អីទេខ្ញុំតែថាអត់ដាក់អត់ហើយទោះហៅប្រហែលអ្នកក៏អត់ដាក់ដែរសំខាន់ខ្ញុំទទួលលុយពីគាត់ហើយគឺខ្ញុំជូនគាត់ទៅឲ្យដល់គោលដៅខណៈពេលហ្នឹងគាត់ក៏បើកជូនភ្ញៀវរបស់គាត់ហ្នឹងទៅដល់ផ្ទះនៅទីក្រុងភ្នំពេញដល់ទៅពេលដាក់គេដល់ផ្ទះហើយគាត់ក៏រាប់លុយបើនិយាយទៅថាគេម៉ៅគាត់គេឲ្យលុយដូចថាគ្រប់ចំនួនអត់មានសុំដកសុំថែមសុំថយអត់ទេដូច្នេះហើយគាត់ក៏ធ្វើដំណើរចេញពីផ្ទះគេនឹងមកចូលកន្លែងបេនព្រោះថាកុំឲ្យទៅផ្ទះវិញអញ្ចឹងទៅខកជើងខាតថ្លៃប្រេងដូច្នេះនៅចាំហៅម៉ួយនៅកន្លែងបេនហ្នឹងក្រែងលោថាបាន4 10នាក់អីយើងទៅកំពង់ចាមវិញអត់ខាតប្រេងអញ្ចឹងបងប្អូនខណៈពេលហ្នឹងគាត់ចាប់ម៉ួយបានតែ4នាក់ទេចាប់ម៉ួយបាន4នាក់មើលទៅអាចនឹងចិត្តយប់ទៅហើយដូច្នេះគាត់ក៏ចេញដំណើរមកមិនចាំបាច់ទាល់តែពេញទេព្រោះថាបន្តិចទៀតក៏មិនមានមនុស្សមកដែរអញ្ចឹងហើយគាត់ក៏ចេញដំណើរពីបេនឡាននៅភ្នំពេញហ្នឹងទៅកំពង់ចាមហើយគាត់បញ្ជាក់ថាអ្នកដែលទៅជាមួយគាត់4នាក់ហ្នឹងម្នាក់ចុះព្រៃឈរម្នាក់ទៀតចុះនៅស្គុននិយាយទៅថាចុះតាមផ្លូវអស់នៅសល់តែគាត់ម្នាក់ឯងបើករហូតទៅដល់ទីរួមខេត្តកំពង់ចាមតែគាត់បញ្ជាក់ថាកន្លែងទីរួមខេត្តកំពង់ចាមហ្នឹងមុននឹងចូលដល់ទីរួមខេត្តមានផ្លូវដាច់មួយបងប្អូនហើយផ្លូវដាច់ហ្នឹងជាផ្លូវធំដែលយើងត្រូវចូលទៅទីរួមខេត្តដោយដែល admin លើកឡើងខាងដើមអញ្ចឹងមិនដឹងថាផ្លូវនោះបំបែកឬក៏ផ្លូវភ្លោះទេព្រោះថាភ្លេចទៅហើយប៉ុន្តែដឹងថាពេលដែលចូលដល់ខេត្តភ្លាមនោះគឺត្រូវតែឆ្លងកាត់ផ្លូវដាច់ហ្នឹងហើយអញ្ចឹងកន្លែងរន្ធត់របស់គាត់គឺនៅកន្លែងហ្នឹងឯងខណៈដែលស្ត្រីម្នាក់ដែលស្លៀកសំពត់សអាវសហើយដៃកាន់ឆាត់មើលពីចម្ងាយប្រៀបដូចជាកំបិតចំពុះតុងឬក៏ជាកំបិតសាងគីមអីហ្នឹងខណៈហ្នឹងគេក៏ឈរកាក់គាត់ឲ្យឈប់តែដៃដែលគាត់បញ្ជាក់ថាពីថ្ងៃកាន់កំបិតហ្នឹងតែពេលយប់មិនមែនបើសុំទោសពេលថ្ងៃកាន់ដូចឆាត់ហ្នឹងដល់ទៅពេលយប់មិនមែនឆាត់ទេគឺកំបិតហើយកំបិតនេះគឺជាកំបិតបើមើលពីចម្ងាយទៅគ្រាន់តែរាងធំជាងចំពុះតុងបើសិនជាតូចបន្តិចគឺចំពុះតុងហើយដល់តែគាត់ឃើញអញ្ចឹងគាត់បំរុងនឹងឈប់ឡានដល់ទៅពេលគាត់បំរុងនឹងឈប់ឡានគាត់គិតថាម្នាក់នេះគឺជាម្នាក់ដែលសុំឡានគាត់ជិះពេលថ្ងៃតាចុះឥឡូវនេះមិនក៏នៅមិនទៅណាទៀតមិនក៏ត្រូវនៅសុំឡានរបស់គាត់ជិះនេះកន្លែងហ្នឹងធ្វើឲ្យគាត់គិតដល់តែគាត់គិតបើនិយាយទៅថាគាត់អត់ឈប់ទេគ្រាន់តែបង្អង់ដល់ទៅពេលបង្អង់នេះ admin និយាយទៅព្រឺក្បាលខណៈដែលគាត់និយាយប្រាប់ admin ហ្នឹងក៏ admin ព្រឺក្បាលដែរកាន់កំបិតហ្នឹងដើរតម្រង់មកឡានគាត់អាហ្នឹងខណៈពេលដែលគាត់បង្អង់បងប្អូនដល់ទៅពេលគាត់ឃើញអញ្ចឹងគាត់ក៏ជន់ឡានទៅមុខទៀតទៅផុតទៅរួចផុតហ្នឹងគាត់មើលតាមកញ្ចក់ឃើញដើរពីក្រោយឡានមួយហើយរេរកន្លែងហ្នឹងមិនដឹងថាទៅណាមកណាគាត់ក៏បើកឡានទៅហួសទៅដល់ទៅពេលបើកឡានទៅហួសឡានគាត់ហ្នឹងក៏ចេញផុតពីខេត្តហ្នឹងទៅរហូតដល់ផ្ទះរបស់គាត់ផ្ទះរបស់គាត់បើនិយាយទៅនៅម្ដុំគេហៅភូមិអីទេបងប្អូនដឹងថានៅមិនទាន់ដល់ដបងដែកទេនៅខាងក្រោយវិញគាត់ប្រាប់តែ admin អត់ចាំបើនិយាយទៅថានៅក្នុងស្រុកកំពង់សៀមហ្នឹងតែក៏មិនដឹងថាភូមិអីឲ្យប្រកប គាត់ក៏បើកឡានទៅដល់ផ្ទះរបស់គាត់អញ្ចឹងគាត់ក៏បានប្រាប់ប្រពន្ធរបស់គាត់ដល់ទៅពេលគាត់ប្រាប់ប្រពន្ធរបស់គាត់អញ្ចឹងទៅប្រពន្ធរបស់គាត់ថាមកពីឯងស្វាងភ្នែកហើយកន្លែងហ្នឹងគ្មានស្អីទេក្រៅតែពីមនុស្សហៅហើយគាត់ក៏ប្រាប់ទៅប្រពន្ធរបស់គាត់ដែរថាហៅយ៉ាងម៉េចបើពេលថ្ងៃហៅម្ដងរួចពេលយប់នេះអត់ទៅណាមកណាទេអីមិនក៏ត្រូវនៅហៅទៀតគាត់ប្រាប់ប្រពន្ធរបស់គាត់អញ្ចឹងប្រពន្ធគាត់ថាមិនដឹងដែរចឹងនឹងរួចហើយក៏នាំគ្នាសម្រាកទៅលុះដល់ព្រឹកឡើងគាត់ត្រូវធ្វើដំណើរមកទីរួមខេត្តណាបងប្អូនដល់មកចាប់ម៉ួយជ្រេម៉ួយឆ្វែលទៅឆ្វែលមកអ្នកណាចង់ទៅពេញអីឡើងឡានរបស់គាត់ទៅខណៈពេលហ្នឹងគាត់ក៏បានម៉ួយគួសមដែរថ្ងៃហ្នឹងហើយម៉ួយនេះគឺជាម៉ួយដែលជិះធម្មតាមិនមែនម៉ួយម៉ៅទេអញ្ចឹងគាត់អាចបើកទៅតាមផ្លូវទៅអ្នកណាគេហៅឈប់គាត់ដាក់ហោហែតាមផ្លូវចឹងទៅទម្រាំទៅដល់ពេញវាអាចនឹងមានម៉ួយច្រើនដែរអញ្ចឹងក៏គាត់បើកដល់តែពេលគាត់បើកនេះអាកន្លែងដដែលបងប្អូនក៏ឃើញមនុស្សស្រីម្នាក់ហ្នឹងកាក់ឡានគាត់ម្ដងទៀតសុំទៅភ្នំពេញដែរអញ្ចឹងណាដល់តែពេលហើយគាត់ក៏អនុញ្ញាតឲ្យទៅភ្នំពេញមួយខណៈពេលហ្នឹងអ្នកដែលនៅលើឡានគេអត់ឃើញទេឃើញតែគាត់ម្នាក់ទេដល់តែពេលឃើញតែគាត់ម្នាក់អញ្ចឹងមនុស្សស្រីម្នាក់ហ្នឹងបើនិយាយទៅថាចង់អង្គុយក្នុងកាប៊ីនកាលនោះនេសាទហ្នឹងបងប្អូនខ្លះគាត់អត់ចូលចិត្តទេក្នុងកាប៊ីនព្រោះតែខ្លាចពុលដូចបងប្អូនខ្លះទៀតខ្ជិលហុយអញ្ចឹងក៏ចូលជិះក្នុងកាប៊ីនអញ្ចឹងទៅដល់តែពេលគាត់ដាក់ម្នាក់នឹងចូលទៅក្នុងកាប៊ីនហើយតែមិនមែនអង្គុយនៅកៅអីមុខទេបងប្អូននៅអាកន្លែងមកប្រឡោះនៅខាងក្រោយគេមានកៅអីវែងមួយទៀតអង្គុយកន្លែងហ្នឹងដល់តែពេលគាត់បើកទ្វារហើយគាត់ប្រាប់គេឲ្យកាសខិតទៅណោះឲ្យគេដើម្បីដាក់ម្នាក់ទៀតអញ្ចឹងអ្នកដែលនៅក្នុងឡានមាន2នាក់អ្នកអង្គុយនៅកៅអីមុខម្នាក់អ្នកអង្គុយនៅខាងក្រោយម្នាក់ហើយបើនិយាយពីអាត្រង់នៅខាងក្រោយមានមនុស្ស4 5 6នាក់នឹងអង្គុយខាងក្រោយនឹងដែរប៉ុន្តែបើនិយាយក្នុងកាប៊ីនហ្នឹងមានតែ2នាក់ទេបងប្អូន3នាក់ទាំងតែកង់ឡានដល់តែពេលគាត់បើកទ្វារឲ្យប្រាប់គេឲ្យខិតទៅខាងនោះដាក់ម្នាក់ទៀតនេះអ្នកនៅក្នុងឡានហ្នឹងនាំគ្នាឆ្ងល់ហើយអ្នកដែលអង្គុយនៅខាងក្រៅក៏នាំគ្នាឆ្ងល់ដែរថាចុះមិនពូម៉នហ្នឹងបើកទ្វារហើយរុញកៅអីឲ្យគេចុះចេញសិនហើយបដិកៅអីដើម្បីឲ្យដូចជាមានមនុស្សម្នាក់ទៀតទៅអង្គុយខាងក្រោយអញ្ចឹងដល់ទៅពេលអញ្ចឹងទៅគេអត់សួរទេគេធ្វើតាមដៃគាត់ប្រាប់អញ្ចឹងដល់ទៅពេលបិទទ្វាររួចរាល់ហើយគាត់ក៏បើកឡានទៅមុខទៀតដល់ទៅពេលបើកឡានទៅមុខទៀតពូម៉នគាត់បញ្ជាក់ថាអ្នកដែលនៅអង្គុយក្នុងកាប៊ីនហ្នឹងគេសួរគាត់ថាមិញឈប់ធ្វើអីហើយគាត់ថាឈប់ដាក់ម៉ូយម៉ួយណាមិនក៏មិនឃើញហ្នឹងអ្នកដែលអង្គុយក្នុងឡានគេសួរអញ្ចឹងម៉ួយណាមិនក៏មិនឃើញហើយគាត់បញ្ជាក់ថាអង្គុយក្បែរហ្នឹងហើយនេះកន្លែងនេះប៉ុណ្ណឹងមើលមិនឃើញធ្វើមិនឃើញទេដឹងខណៈពេលហ្នឹងអ្នកអង្គុយក្នុងឡាន2នាក់ម្នាក់ងាកក្រោយម្នាក់ទៀតងាកស្ដាំបាទម្នាក់ទៀតងាកស្ដាំអញ្ចឹងអីណាមនុស្សអត់មានទេដល់តែពេលអញ្ចឹងអត់មានទេពូម៉នងាកមកក្រោយមកផ្លែតអត់ឃើញដែរមិនដឹងទៅណាខណៈពេលហ្នឹងពូម៉នបាសរោមជ្រោងរួចហើយគាត់ប្រាប់អ្នកដែលអង្គុយក្នុងឡានគាត់ថាអត់មានអីទេមិញហ្នឹងខ្ញុំភ្លេចរៀបកៅអីឲ្យស្រួលបួលអញ្ចឹងណាដូច្នេះហើយគាត់រៀបកៅអីឲ្យបានត្រឹមត្រូវងាយស្រួលអ្នកអង្គុយខាងមុខហ្នឹងអង្គុយស្រួលអញ្ចឹងហើយខណៈពេលហ្នឹងអ្នកអង្គុយក្នុងឡានហ្នឹងក៏អត់មាត់ដែរហើយអ្នកដែលនៅខាងក្រៅក៏គេឃើញគាត់ឈប់តែគេអត់ដឹងថាមានអ្នកណាអង្គុយអ្នកណាចូលក្នុងកាប៊ីនគេអត់ដឹងទេព្រោះថាគេមើលអត់ឃើញឃើញតែប្រមនម្នាក់ឯងអញ្ចឹងឡានរបស់គាត់ក៏បន្តមកដល់ភ្នំពេញមកដល់ភ្នំពេញហើយគាត់នៅបន្តចាប់ម៉ួយដូចសំដងអញ្ចឹងបងប្អូនចាប់ម៉ួយបាន4 10នាក់អញ្ចឹងទៅបើកបន្តមកមានអ្នកណាគេឈប់ចង់ជិះចង់អីក៏អត់ គឺថាមិនសូវជាគិតគូរថ្លៃថ្នូរប្រហែលទេព្រោះថាមុខទៅផ្ទះអញ្ចឹងខណៈយប់ទី2គាត់មកដល់កន្លែងដដែលហ្នឹងក៏ឃើញស្ត្រីម្នាក់ហ្នឹងកាន់កំបិតឈរកាក់ឡានរបស់គាត់សុំជិះទៀតហើយដល់ទៅពេលឈរកាក់ឡានរបស់គាត់សុំជិះអញ្ចឹងគាត់រៀងបង្អង់ដល់ទៅពេលរៀងបង្អង់អញ្ចឹងទៅគាត់ក៏ជន់ហ្គាបងប្អូនបើជន់អង្គយ៉ាហ្នឹងមកវឹបឲ្យទៅផុតទៅគាត់មើលតាមកញ្ចក់ខ្មោចនៅរេររេរហើយបើនិយាយអ្នកនៅក្នុងឡានហ្នឹងគេក៏ឆ្ងល់ដែរថាគាត់មកអង្គឡានធ្វើអីដល់ទៅពេលបង្អង់ហើយជន់មកទំហឹងអញ្ចឹងធ្វើឲ្យឡានវាស្ទុះអញ្ចឹងទៅអ្នកដែលនៅខាងក្រៅនេះចង់ផ្ងាក្រោយអញ្ចឹងណាបងប្អូនបាទហើយគេឆ្ងល់អញ្ចឹងគេក៏គិតថាគាត់បើកឡានស្ទាវប៉ុន្តែមានតែគាត់ម្នាក់ទេដែលដឹងនឹងរឿងគាត់ជួបទី2លើកទី3នេះបាទគាត់ចេញទៅហ្នឹងអត់ហាវទេគាត់ដាក់ម៉ួយបណ្ដើតាមផ្លូវរហូតដល់ភ្នំពេញគាត់នៅចាប់ម៉ួយចាប់អីរហូតទល់យប់ដូចលើកមុនអញ្ចឹងដល់ទៅពេលគាត់បើកឡានមកដល់កន្លែងហ្នឹងខណៈពេលហ្នឹងគឺដេកពីមុខឡានគាត់បាទដេកពីមុខឡានគាត់ដល់ទៅពេលដេកពីមុខឡានគាត់ឡានរបស់គាត់ហ្នឹងវាកាន់តែគៀកមែនទែនក៏ក្រោកឈរវិញហើយក្រោកឈរនេះអត់ទៅណាទេមិនមែននៅពីចំហៀងដូចមុនទេក្រោកឈរនៅឆ្កងនៅពីមុខឡានពេលដែលគាត់ដូចថារេចង្កូតមកខាងស្ដាំអញ្ចឹងដើម្បីជៀសគេមកឈរនៅខាងស្ដាំគាត់បែរទៅខាងឆ្វេងវិញអញ្ចឹងមកឈរនៅខាងឆ្វេងដល់ទៅពេលអញ្ចឹងគាត់លើកដៃសំពះលើកដៃសំពះនៅលើចកោតឡានរបស់គាត់តែឡានហ្នឹងមិនទាន់ឈប់ទេបងប្អូនវានៅទៅបន្តិចបន្តិចបន្តិចអញ្ចឹងដល់ទៅពេលគាត់លើកដៃសំពះថាចង់បានអីពីខ្ញុំមែនបានជាបង្ហាញខ្លួនឲ្យខ្ញុំឃើញរាល់តែថ្ងៃអញ្ចឹងខ្ញុំខ្លាចណាស់ខណៈពេលហ្នឹងអ្នកអង្គុយក្នុងឡានអ្នកនៅពីក្រោយនោះឃើញគាត់ដូចថាអឺលើកដៃសំពះឲ្យនិយាយម្នាក់ឯងអញ្ចឹងគេក៏មើលទៅឆ្វេងមើលទៅស្ដាំតែគេថាអត់ឃើញអីទេដល់ទៅពេលអត់ឃើញអីទេអញ្ចឹងឃើញតែពូម៉ននិយាយម្នាក់ឯងយូរយូរគេចង់ខ្លាចពូម៉នទេណាបងប្អូនគេចង់ខ្លាចគាត់គេថាមិនក៏នៅសុកសុកលើកដៃសំពះហើយនិយាយម្នាក់ឯងអញ្ចឹងខណៈពេលហ្នឹងគេអត់បានធ្វើអីទេគ្រាន់តែថាគាត់បើកឡានតិចតិចតិចស្របពេលដែលទៅដល់គៀកមែនតើវិញ្ញាណស្ត្រីនោះក៏បាត់ទៅតែទៅពេលបាត់អញ្ចឹងគាត់ជន់មកទំហឹងខណៈពេលគាត់ជន់មកទំហឹងដូចលើកមុនអញ្ចឹងធ្វើឲ្យអ្នកនៅក្នុងឡានរៀងចង់ផ្ងាបរិយបងប្អូនដល់ទៅពេលអញ្ចឹងអ្នកនៅលើឡានហ្នឹងបើស្រែកស្ដីឲ្យគាត់ថាមិនក៏បើកឡានអញ្ចឹងតែគាត់អត់មាត់ទេដល់ទៅពេលគាត់ទៅដល់កន្លែងអឺទីរួមខេត្តហើយក៏ដាក់មិនអស់គាត់ក៏បើកឡានមកផ្ទះរបស់គាត់ដូចរាល់ដងអញ្ចឹងគាត់បញ្ជាក់ថាមកដល់ផ្ទះនេះមកដល់នឹងអង្គុយក្នុងឡានហើយអង្គុយនឹងមិនមែនអង្គុយខាងក្រៅទេបងប្អូនអង្គុយក្នុងកាប៊ីនឡានតែម្ដងគាត់ថាអឺគាត់បើកទ្វារចេញមកអញ្ចឹងស្រាប់តែងាកគឺថាខាងឆ្វេងដៃគាត់ហ្នឹងឃើញរៀងសមោសមោជះជាមួយកញ្ចក់ដល់ទៅពេលមើលចំម៉ែអង្គុយកន្លែងហ្នឹងមែនហើយដៃហ្នឹងអត់ចោលទេគឺកាន់កំបិតកំបិតហ្នឹងគ្រាន់តែថាធំជាងចំពុះទងក៏ប៉ុន្តែវាមានអាដែងឆ្នោតសងខាងបងប្អូនដូចចំពុះទងហ្នឹងឆ្នោតសងខាងតែកន្លែងហ្នឹងគេហៅថាកន្លែងបហូរឈាមអ្នកមិនសូវដឹងដែរទេតែឮចាស់ចាស់គាត់និយាយថាកន្លែងហ្នឹងកន្លែងបហូរឈាមចំពុះទងចាក់ទៅគេថារហ័សស្លាប់អញ្ចឹងដល់ទៅពេលគាត់ឃើញអញ្ចឹងគាត់ភ្ញាក់គាត់ភ្ញាក់ឲ្យគាត់ស្រែកដូចថាគាត់ស្រែកមកទំហឹងណាបងប្អូនគាត់ថាមកធ្វើអីចេះលងកន្លែងនោះមិនទាន់អស់ចិត្តទេបានមកតាមលងដល់ផ្ទះដល់ទៅពេលអញ្ចឹងប្រពន្ធរបស់គាត់នឹងស្រែកសួរពីលើផ្ទះមកមានការអីហ្នឹងមិនក៏ស្រែកលឺម៉េះខណៈពេលហ្នឹងគ្រាន់តែលឺមាត់ប្រពន្ធណាបងប្អូនស្ទុះចេញពីឡាន រត់សម្ដៅចូលទៅក្នុងផ្ទះគាត់ប៉ុន្តែគាត់បញ្ជាក់ថាការចូលនេះមិនមែនថាចូលយកបំណងទេដូចថាទៅដល់កន្លែងមាត់ទ្វារគាត់នោះស្រាប់តែលាន់សូក្តាំងឲ្យបែកភ្លើងបែកផ្កាភ្លើងដល់តែលាន់សូក្តាំងបែកផ្កាភ្លើងអញ្ចឹងនាងនោះក៏បាត់ទៅប្រពន្ធរបស់គាត់ហ្នឹងថាពូម៉នហ្នឹងមិនក៏ដើរបុកទ្វារតែគាត់បញ្ជាក់ថាគាត់មិនទាន់ទៅដល់ទ្វារទេគាត់នៅឈរបុកឡាននេះតាហើយអ្នកដែលទៅបុកទ្វារហ្នឹងគឺជាវិញ្ញាណស្រីម្នាក់ដែលតាមគាត់2 3ថ្ងៃនោះដល់ទៅពេលអញ្ចឹងទៅគាត់ប្រាប់ថាមានអីខ្ញុំបោះអានេះទៅប៉ះមិញអីវ៉ាន់របស់គាត់បោះទៅថាប៉ះទ្វារអញ្ចឹងកុំឲ្យប្រពន្ធកូនគាត់ខ្លាចដល់ទៅពេលអញ្ចឹងគាត់ចាក់សោឡានរៀបចំត្រឹមត្រូវហើយគាត់ក៏ដើរចូលក្នុងផ្ទះបិទទ្វារក្រឹបអញ្ចឹងទៅដល់ទៅពេលបិទទ្វារនេះគាត់អង្គុយបណ្ដាគាត់គិតបណ្ដាមិនក៏នារីម្នាក់នោះឮសូរសំឡេងប្រពន្ធរបស់គាត់រត់ស្ទុះចូលនៅក្នុងផ្ទះសំណាងហើយដែលចូលមិនចុះគាត់បញ្ជាក់ថានៅកន្លែងគេថាមាត់ទ្វារចូលរបស់គាត់ហ្នឹងមានយ័ន្ត8ទិសមានយ័ន្ត8ទិសហើយក៏មានគ្រូបញ្ចុះអាថ៌បើនិយាយទៅថាអាថ៌ឈ្មោះបញ្ចុះឲ្យដាក់លើខ្លោងទ្វាររបស់គាត់តែគាត់ចេញចូលរាល់ថ្ងៃហ្នឹងបងប្អូនអាថ៌នេះគេដាក់ការពារអញ្ចឹងអំពើព្រាយខ្មោចព្រាយគឺมันអាចចូលចុះបានទេនេះបើតាមសម្ដីពូម៉នគាត់និយាយអេដមីនមិនសូវច្បាស់ទេកន្លែងហ្នឹងអញ្ចឹងគាត់គិតថាកុំតែបានអាឋានហើយនឹងយ័ន្ត8ទិសនៅខាងលើមាត់ទ្វារហ្នឹងកុំអីគេចូលចុះហើយបើចូលចុះគាត់អង្គុយគិតថាប្រពន្ធកូនរបស់គាត់ទៅជាយ៉ាងណាបើដៃនាងកាន់កំបិតបើនិយាយទៅមិនដឹងថាខឹងប្រពន្ធគាត់តាំងពីណាមកគាត់អត់ដឹងទេហើយតាមគាត់ហ្នឹង2 3ថ្ងៃហើយខណៈពេលហ្នឹងគាត់ក៏បានទឹកមុតអីហើយហូបបាយហើយក៏ដេកទៅគាត់អត់មាននិយាយអ្វីទាំងអស់ជាមួយនឹងប្រពន្ធរបស់គាត់ប្រពន្ធរបស់គាត់សួរថាថ្ងៃនេះបានម៉ូលប្រមាណអញ្ចឹងគាត់ថាធម្មតាដូចតែម្សិលមិញអញ្ចឹងគាត់ក៏សម្រានលងលក់ទៅដល់ទៅពេលព្រឹកឡើងនេះគាត់បញ្ជាក់ប្រាប់ប្រពន្ធរបស់គាត់សាច់រឿងរន្ធត់ដែលគាត់ជួបនឹង2 3ដងហើយអញ្ចឹងគាត់ថាគាត់ឈប់រកស៊ីឡានទៀតហើយបើសិនជាហ៊ានរកស៊ីដឹងតែមានថ្ងៃណាមួយគ្រោះថ្នាក់ដោយយថាហេតុអាចនឹងមានផលប៉ះពាល់ដល់ទ្រព្យសម្បត្តិរបស់យើងឬមួយក៏អាចនឹងបាត់បង់អាយុជីវិតរបស់ខ្ញុំដល់ទៅពេលគាត់បញ្ជាក់រឿងនឹងប្រាប់ប្រពន្ធទៅប្រពន្ធរបស់គាត់នឹងក៏ឈប់ឲ្យគាត់រកស៊ីរត់ឡានបន្តទៀតហើយដោយសារតែខ្លាចគេតាមចុះតាមឡើងចឹងថ្ងៃណាមួយគេធ្វើឲ្យរាជកោតចឹងទៅបងប្អូនឲ្យមិនទៀងទេហើយគាត់ក៏សម្រេចចិត្តបោះបង់អាជីពបើជាអ្នករត់ឡាននឹងចោលទៅយកឡានរបស់គាត់នឹងលក់ឲ្យគេបន្តទៀតទៅអ្នកណាគេរកស៊ីបានក៏ចេះតែរកទៅគាត់អស់និស្ស័យជាមួយនឹងការរត់តាក់ស៊ីនេះហើយឥឡូវនេះដូចមានបញ្ជាក់អញ្ចឹងគាត់ចិញ្ចឹមបង្កងចិញ្ចឹមត្រីម្ដែងហើយនឹងកង្កែបដោយសារតែគាត់រកទៅសម័យនោះដូចថាសល់លុយច្រើនអញ្ចឹងគាត់អាចមានដើមទុនរកស៊ីបន្តទៅមុខទៀតហើយគាត់បញ្ជាក់ថាកង្កែបរបស់គាត់ហ្នឹងក៏ចំណេញគួរសមដែរបើនិយាយទៅថាគ្រាន់ចាយបង្កងក៏ដូចគ្នាត្រីអណ្ដែងក៏ដូចគ្នាដែរអញ្ចឹងហើយគាត់មិនស្ដាយអាជីពបើកឡានឬក៏រត់ឡាននឹងទេហើយគាត់បញ្ជាក់ថាបើគាត់នៅតែបន្តរត់ឡានមកដល់សម័យនេះក៏មិនសូវបានដែរដូចដែលមានបញ្ជាក់អញ្ចឹងថាគេនាំគ្នាទិញម៉ូតូជិះគ្រប់គ្នាទៅគេលែងសូវខ្វាយខ្វល់ជាមួយនឹងឡានឈ្នួលហើយអញ្ចឹងសាច់រឿងនេះគាត់បញ្ជាក់តែប៉ុណ្្នឹងទេដោយសារតែផ្ទះរបស់គាត់មានយ័ន្ត8ទិសហើយនិងអាថ៌ឈ្មោលទើបគេចូលមិនចុះដល់ទៅពេលគេចូលមិនចុះអញ្ចឹងទៅមិនអាចធ្វើអ្វីគ្រួសារគាត់បានហើយពេលនេះគាត់មិនដឹងថាវិញ្ញាណស្រីនោះនៅកន្លែងណាទៅដល់ណាទេស្របពេលដែលគាត់ឃើញអញ្ចឹងហើយក៏បបួលប្រពន្ធរបស់គាត់នឹងសូត្រមន្តរំដោះគ្រោះហើយក៏គាត់ឈប់រកស៊ីបើកឡានបាទនេះបើតាមសម្ដីរបស់គាត់លើកឡើងអញ្ចឹងសាច់រឿងនេះបងប្អូនឲ្យរៀងវែងបន្តិច ប៉ុន្តែសង្ឃឹមបងប្អូនស្ដាប់ចប់ទៅចុះហើយបងប្អូនទាំងឡាយអើយកុំធុញទ្រាន់នឹងពាណិជ្ជកម្ម admin ខំធ្វើនេះគឺបានមកពីពាណិជ្ជកម្មនឹងដែរទេបងប្អូនដូច្នេះពាណិជ្ជកម្មយោន2 3 4នេះបងប្អូនបើអាចរំលងក៏រំលងទៅបើសិនជាអាណិត admin មិនបាច់រំលងទេឬមួយក៏អាចចុចคลิกលើពាណិជ្ជកម្មហ្នឹងក៏បានដែរ admin អរគុណទុកជាមុនព្រោះថាបានប្រាក់កម្រៃតិចតួចពី YouTube នឹងមកគ្រាន់បានដូចថាដោះស្រាយជីវភាពដែរបងប្អូនហើយឈឺផងអីផងវាមិនស្រួលទេមនុស្សយើងកាលណាឈឺហើយតែងតែលំបាកដូចថាអ្នកជំងឺច្រើនចម្រើនគ្រូពេទ្យអញ្ចឹងណាបងប្អូនបាទឥឡូវនេះរាល់ការអត្ថាធិប្បាយមួយចំនួនបើសិនជាមានការប៉ះពាល់អារម្មណ៍បងប្អូន admin សូមលើកម្រាមដៃទាំង10ប្រសពសូមទោសបងប្អូនទាំងអស់គ្នាហើយមុននឹងបញ្ចប់ព័ត៌មាននេះក៏សូមឧទ្ទិសកុសលជូនដល់ពពួកអមនុស្សដែលគ្មានសាច់ញាតិឬក៏ពពួកអមនុស្សអនាថាសូមឲ្យបានចំណែកបុណ្យចំណែកកុសលដែល admin បានកសាងរាល់ថ្ងៃហើយបើសិនជាបានទទួលហើយសូមឲ្យពរសពសាធុការដល់បងប្អូនខ្មែរទាំងអស់គ្នាមិនថា fan admin មិនថាមិន fan admin ទេឲ្យពួកគាត់ជួបប្រទះតែសេចក្តីសុខសេចក្តីចម្រើនគ្រប់ក្រុមគ្រួសារហើយជាពិសេសបងប្អូនដែលកំពុងជំពាក់គេដូច admin ដែរសូមឲ្យបងប្អូនសងគេឆាប់រួចរួមទាំង admin ក៏សងគេឆាប់រួចបាទឥឡូវនេះរាល់ការអត្ថាធិប្បាយបើសិនជាមានខុសឆ្គងសូមបងប្អូនខន្តីអភ័យទោសដល់ខ្ញុំបាទផងជាចុងក្រោយសូមអរគុណនិងសូមជម្រាបលារឿងកូនព្រាយនៅស្ទឹងច្រាលសាច់រឿងនេះទៅដល់ខេត្តព្រះសីហនុទៀតហើយអញ្ចឹង admin សូមគោរពជម្រាបសួរបងប្អូនអ្នកខេត្តព្រះសីហនុផងរឿងនេះ admin ទទួលបានពីប្អូនប្រុសម្នាក់ដែលគាត់សូមមិនបញ្ចេញឈ្មោះព្រោះតែរឿងនេះឪពុកម្ដាយមិត្តភក្តិប្អូននឹងរកវាយប្អូនម្ដងហើយដូច្នេះប្អូនអត់ហ៊ានទេបានត្រឹមតែប្រាប់ទីតាំងតែប៉ុណ្ណោះហើយទីតាំងគឺស្ថិតនៅស្ទឹងច្រាលនៅវត្តព្រៃបាសិទ្ធដែល admin មិនដែលទៅអញ្ចឹងឮសូរប្អូនប្រុសថាព្រៃបាសិទ្ធផងឮថាព្រៃប្រសិទ្ធផងអញ្ចឹងរៀងពិបាកបន្តិច admin សូមខន្តីអភ័យទោសកន្លែងហ្នឹងផងប្អូនរៀបរាប់ថាកាលពីសម័យនោះឪពុកម្ដាយរបស់ប្អូននឹងជាអ្នករស់នៅក្នុងទីក្រុងភ្នំពេញទេខណៈហ្នឹងមានអ៊ំប្រុសរបស់ប្អូនហ្នឹងបានហៅឪពុកម្ដាយរបស់ប្អូនហ្នឹងឲ្យទៅលក់ដូរអីវ៉ាន់នៅស្ទឹងច្រាលហ្នឹងហើយប្អូនបញ្ជាក់ថាកាលនោះលក់នៅក្បែរចិញ្ចើមផ្លូវទេអត់មានតូបអត់មានផ្ទះទេល្ងាចឡើងអញ្ចឹងលក់ទៅយប់ឡើងបិទទ្វារនាំគ្នាសម្រានទៅអ៊ំប្រុសរបស់ប្អូនលក់ម្ខាងម្ដាយឪពុករបស់ប្អូនលក់ម្ខាងខណៈនោះបើនិយាយទៅរដូវកាលគេធ្វើផ្លូវហើយគេធ្វើនោះមិនមែនគេធ្វើទាំងអស់ទេគ្រាន់តែគេឈូសឆាយគៀនចិញ្ចើមផ្លូវអញ្ចឹងទៅណាដល់តែអញ្ចឹងទើសគឺថាទើសរោងរបស់អ៊ំប្រុសផងទើសរោងរបស់ឪពុកម្ដាយប្អូនប្រុសផងគេក៏ឲ្យរើចេញដល់ទៅពេលគេធ្វើហើយបានគេអនុញ្ញាតឲ្យមកលក់នៅកន្លែងហ្នឹងវិញខណៈហ្នឹងប្អូនប្រុសបញ្ជាក់ថាអ៊ំនិងឪពុករបស់ប្អូននឹងនាំគ្នារើអីវ៉ាន់ទាំងអស់ទៅសាងសង់ជាកូនផ្ទះតូចនៅក្បែរវត្តហើយខណៈហ្នឹងប្អូនបញ្ជាក់ថាមិនទាន់មានអគ្គិសនីប្រើប្រាស់គ្រប់គ្រាន់ទេដូចថានៅតាមផ្ទះរបស់យើងអញ្ចឹងទៅប្រើអាគុយប្រើអីនាយអាយទៅរីឯនៅវត្តនោះលោកបានបញ្ឆេះម៉ាស៊ីនភ្លើងតាំងពីពេលព្រលប់រហូតដល់ម៉ោង10 11រៀងរាល់យប់អញ្ចឹងហើយចាស់ក្មេងៗចេះតែនាំគ្នាទៅលេងព្រោះថាលោកចាក់រឿង ចិនវាយគ្នាលោកចាក់រឿងភាគថៃរឿងភាគចិនអញ្ចឹងទៅចាស់ចាស់គាត់ទៅមើលកំសាន្តនៅក្នុងវត្តរៀងរាល់យប់អញ្ចឹងហើយប្អូនបើនិយាយទៅថាទៅតែអាយុជាង10ឆ្នាំដូច្នេះហើយទៅហ្នឹងក៏មិនបានទៅមើលរឿងភាគដែរទៅរត់ប្រឡែងគ្នាលេងនៅក្នុងវត្តហ្នឹងហើយប្អូនបញ្ជាក់ថាជួនកាលប្អូនដេកនៅវត្តហ្នឹងដោយសារតែមានបងប្រុសរបស់ប្អូនម្នាក់បួសនៅក្នុងវត្តហ្នឹងដូច្នេះប្អូនចេញចូលវត្តហ្នឹងដូចថាដឹងចិត្តវត្តក៏ដូចជាដឹងចិត្តលោកដូច្នេះដេកក៏បានដើរក៏បាននៅក្នុងវត្តហ្នឹងអត់បញ្ហាទេសាច់រឿងរន្ធត់របស់ប្អូនហ្នឹងចេះខណៈវេលាយប់មួយឪពុករបស់ប្អូនអត់បានទៅលេងវត្តនោះទេអត់បានទៅមើលរឿងភាគចិនទេត្រង់ថាគាត់នៅពិសាស្រានៅផ្ទះហ្នឹងម្នាក់ឯងអង្គុយមើលមេឃមើលផ្កាយទៅក៏ហូបស្រាលេងលេងទៅហើយប្អូនបញ្ជាក់ថាយប់ហ្នឹងគឺជាយប់ខែភ្លឺចែកទាំងអស់ប្អូនទៅរត់លេងនៅវត្តហ្នឹងគិតថាដេកវត្តទៅហើយតែបើសិនជាប្អូនដេកវត្តម្ដាយរបស់ប្អូនត្រូវដើរមកផ្ទះវិញម្នាក់ឯងដល់តែពេលអញ្ចឹងទៅមិនហ៊ានដេកនៅវត្តទេសុកចិត្តគឺថារត់ប្រឡែងគ្នាឆ្អែតឆ្អល់ទៅហើយម៉ោងប្រហែលជាខ្ទង់ជិត10ឬក៏10ទៅហើយប្អូនប្រុសហ្នឹងក៏ហៅម្ដាយមកផ្ទះវិញតែដោយសារតែគាត់ជក់រឿងបើនិយាយទៅថាគាត់កំពុងតែល្អមើលរឿងល្អមើលអញ្ចឹងទៅគាត់ថាចាំចប់ចាំគាត់ទៅដែរប្អូនប្រុសហ្នឹងទ្រាំអត់បានក៏មកផ្ទះមុនម្ដាយហើយខណៈមកផ្ទះមុនម្ដាយហ្នឹងគាត់អាងតែថាឪពុកនៅហូបស្រានៅផ្ទះម្នាក់ឯងហើយតាមទម្លាប់គាត់គាត់ហូបយូរយូរណាស់គាត់ហូបលេងលេងមិនដល់ថ្នាក់ស្វឹងទេគាត់ហូបអញ្ចឹងទៅគាត់អង្គុយមិនដឹងថាគាត់គិតអីគាត់ទេចេះតែអង្គុយអញ្ចឹងទៅជួនកាលបងថាម៉ោង11គាត់មកពីវត្តវិញហើយមិនទាន់សម្រានផងឪពុកគាត់ដល់ទៅពេលប្អូននឹកឃើញអញ្ចឹងក៏ចាកចេញពីវត្តថាចេញតាមមុខអញ្ចឹងដើរអែបអែបរបងវត្តហើយខណៈហ្នឹងក្បែរផ្ទះរបស់ប្អូនមានដើមខ្នោមួយហើយដើមខ្នោហ្នឹងមិនដឹងថាពីចំនួនណាទេបងប្អូនដើមធំហើយផ្លែវាហ្នឹងគឺបើនិយាយទៅថាខ្នោបាយស្រាដូច្នេះដើមវារៀងធំដល់ដើមរៀងធំអញ្ចឹងទៅអ្នកស្រុកអ្នកភូមិតែងតែនិយាយថាធ្លាប់ឃើញព្រាយនៅតំបន់ហ្នឹងព្រាយនៅដើមខ្នោហ្នឹងតែប្អូនមិនដែលឃើញទេអញ្ចឹងអត់សូវខ្លាចទេដើរមកហើយគិតថាឪពុកនៅផ្ទះម្នាក់ឯងគាត់មិនទាន់សម្រានអញ្ចឹងមិនអីទេខណៈពេលប្អូនដើរមកអេដមីននឹកឃើញកន្លែងហ្នឹងព្រឺសម្បុរខ្ញោកហ្មងបងប្អូនកំពុងតែនិយាយហ្នឹងក៏ព្រឺសម្បុរដែរប្អូនដើរមកដល់កន្លែងដើមខ្នោហ្នឹងក៏បានឃើញមិត្តភ័ក្តិរបស់ប្អូនម្នាក់ដែលទៅតែរត់លេងនៅវត្តជាមួយគ្នាហ្នឹងស្រាប់តែមកដល់កន្លែងហ្នឹងឃើញប្អូនប្រុសម្នាក់ហ្នឹងអង្គុយបែរមុខដូចថាបែរមុខចេញអញ្ចឹងបែរខ្នងឲ្យប្អូនដល់ទៅពេលប្អូនឈរមើលយូរយូរទៅប្អូនស្គាល់ក៏ស្រែកហៅស្រែកហៅប្អូនប្រុសដែលជាមិត្តភ័ក្តិរត់លេងនៅវត្តក៏ឡើងឈរដល់ទៅពេលឡើងឈរអញ្ចឹងប្អូនគិតថាជាគ្នាឯងហើយតែប្អូនក៏មិននឹកឃើញថាប្អូនប្រុសម្នាក់ហ្នឹងទៅតែរត់លេងនៅវត្តជាមួយគ្នាថ្មីថ្មីទេហេតុអីក៏បានមកដល់កន្លែងដើមខ្នោនឹងលឿនម្ល៉េះប្អូនមិននឹកឃើញកន្លែងហ្នឹងទេគ្រាន់តែថាអាវនឹងខោនឹងហើយមុខនឹងហើយរាងនឹងហើយព្រោះថាមេឃវាខែភ្លឺបងប្អូនដល់ទៅពេលអញ្ចឹងប្អូនក៏ដើរទៅប្អូនបញ្ជាក់ថាដើរទៅហៅនោះបំរុងនឹងហៅទៅហើយនៅប្រហែលជា1ម៉ែត្រកន្លះពីគ្នាស្រាប់តែប្អូនប្រុសម្នាក់ហ្នឹងងាកមុខមកគាត់ថាការយំរបស់ក្មេងប្រុសហ្នឹងយំឮសូរសំឡេងយំតែมันមានទឹកភ្នែកទេទឹកភ្នែកមនុស្សយើងធម្មតាទឹកថ្លាថ្លាអញ្ចឹងណាដល់តែពេលប្អូនប្រុសម្នាក់ហ្នឹងមិនមែនទេភ្នែកក៏ឈាមច្រមុះក៏ឈាមមាត់ហ្នឹងក៏ឈាមប្អូនបញ្ជាក់ថាច្រមុះរបស់គាត់ហ្នឹងមិនមែនសម្បោទេគឺឈាមដល់តែពេលអញ្ចឹងទៅប្អូនក៏ស្រែកស្រែកហើយរត់ទម្លុះជញ្ជាំងផ្ទះដូចថាមិនចាំបាច់បើកទ្វារទេបងប្អូនគាត់ទម្លុះចូលតែម្ដងចូលដល់ក្នុងផ្ទះដេកញាក់ខណៈហ្នឹងឪពុករបស់គាត់ហ្នឹងគាត់មិនទាន់សម្រានទេគ្រាន់តែថាគាត់ឈប់ហូបស្រាហើយគាត់ទៅចូលទៅអង្គុយលើគ្រែស្រាប់តែប្អូនទម្លុះតែជញ្ជាំងចូលទៅផ្អើលឪពុកនៅក្នុងហ្នឹងទៀត ប្អូនស្រែកថាខ្មោចលងខ្មោចលងដល់ទៅពេលអញ្ចឹងឪពុករបស់ប្អូនហ្នឹងក៏ចេញមកចេញមកថាឯណាខ្មោចឯណាខ្មោចអញ្ចឹងទៅប្អូនប្រាប់ថានៅកន្លែងដើមខ្នោកន្លែងដើមខ្នោដល់តែឪពុករបស់ប្អូនដើរទៅមើលទៅអត់មានឃើញអីទេដល់តែពេលអត់មានឃើញអីអញ្ចឹងប្អូនប្រុសដេកញាក់អញ្ចឹងឪពុករបស់ប្អូនអាណិតក៏នាំប្អូនមកវត្តវិញគឺគណៈនឹងមកវត្តហ្នឹងជំរាបជូនបងប្អូនថាគាត់មិនទុកឲ្យសម្រាកនៅផ្ទះទេគាត់ឲ្យមកសម្រាកនៅវត្តវិញគាត់គិតថានៅវត្តហ្នឹងពពួកវិញ្ញាណអមនុស្សមិនអាចចូលទៅលងបន្លាចបានទេប្អូនប្រុសបញ្ជាក់ថាគាត់សម្រាកនៅក្នុងវត្តហ្នឹងគឺបើនិយាយទៅថាដេកជាមួយលបងតែម្ដងដេកជាមួយលបងទៅក៏លងលក់ទល់ភ្លឺហើយខណៈហ្នឹងភ្លឺឡើងប្អូនមិនទាន់បាត់ភ័យទេក៏យកសាច់រឿងហ្នឹងទៅប្រាប់ឪពុកម្ដាយគេដល់ទៅពេលប្រាប់ឪពុកម្ដាយគេបើនិយាយទៅថាគាត់និយាយត្រង់ត្រង់ព្រោះគាត់ក្មេងបងប្អូនគាត់ថាគាត់នៅក្មេងគាត់និយាយត្រង់ត្រង់តែឪពុកម្ដាយគេគេមានជឿណាគេរកវាយគាត់ទៀតគាត់ប្រាប់ថាឃើញកូនរបស់ពួកឯងរត់លេងជាមួយខ្ញុំនៅក្នុងវត្តស្រាប់តែខ្ញុំទៅដល់ផ្ទះឃើញឈរយំនៅក្រោមដើមខ្នុរដល់ទៅពេលខ្ញុំស្រែកហៅដើរទៅចូលគៀកទៅភ្នែកសុទ្ធតែឈាមហើយសម្បោក៏ឈាមទឹកមាត់ហូរមកហ្នឹងក៏ឈាមដែរកូនពួកឯងដូចព្រាយអញ្ចឹងដូចខ្មោចអញ្ចឹងទៅនិយាយអញ្ចឹងឪពុកម្ដាយគេរកវាយគេស្ដីឲ្យគេចង្អុលមុខគេថាកុំមកអាប់កូនគេអញ្ចឹងអញ្ចឹងកូនគេមិនមែនព្រាយកូនគេមិនមែនខ្មោចទេតែបើនិយាយទៅបងប្អូនហើយគាត់និយាយត្រង់ត្រង់ព្រោះថាគាត់ក្មេងគាត់ឃើញអញ្ចឹងគាត់ទៅប្រាប់គួរណាស់តែកុំខឹងគាត់យកកូនយកអាដែងអឺចៅនេះយកទៅស្រោចទឹកទៅបោះកម្រោទៅកុំឲ្យថាឈឺតន់អញ្ចឹងណាបងប្អូនប្អូនបញ្ជាក់ថាក្រោយពីឃើញរឿងនឹងហើយប្អូនលែងហ៊ានដើរកាត់យប់ព្រលប់បើសិនជាថាទៅវត្តគឺដេកវត្តហើយបើសិនជាមកផ្ទះគឺដេកផ្ទះហើយយប់ឡើងមិនហ៊ានដើរកាត់ផ្លូវហ្នឹងទេដោយសារតែរឿងកូនព្រាយលងអញ្ចឹងធ្វើឲ្យប្អូនហ្នឹងលក់ផ្លូវហ្នឹងពេលយប់បើពេលថ្ងៃអត់អីទេតែប្អូនបញ្ជាក់ដែរថាពេលថ្ងៃឃើញដើមខ្នោហ្នឹងប្អូនសម្លឹងហើយគឺប្អូនរត់ហើយអត់ហ៊ានដើរពីក្រោមហ្នឹងទេដល់កន្លែងដើមខ្នោហ្នឹងរត់ពេលទៅក៏អញ្ចឹងពេលមកក៏អញ្ចឹងអញ្ចឹងសាច់រឿងរបស់ប្អូនហ្នឹងមានបន្តទៅទៀតបងប្អូនរឿងនៅក្នុងវត្តហ្នឹងតែ admin សុំលើកយកតែមួយរឿងនេះចុះរឿងហ្នឹងចាំថ្ងៃក្រោយចាំ admin ជម្រាបជូនបន្តទៀតហើយសាច់រឿងនេះបើសិនជាខ្ញុំបាទអត្ថាធិប្បាយទៅហើយមានការលើសលួសខ្វះខាតត្រង់ចំណុចណាសូមម្ចាស់រឿងខន្តីអភ័យទោសផងបងប្អូនទាំងអស់គ្នាក៏អញ្ចឹងដែរបើសិនជាខ្ញុំបាទរៀបរាប់ទៅហើយមានការខុសឆ្គងត្រង់ចំណុចណាសូមពុកម៉ែបងប្អូនខន្តីអភ័យទោសដល់ខ្ញុំបាទផងជាចុងក្រោយសូមអរគុណនិងសូមជម្រាបលា។